ឲ្យអាចអមនិតជាសវណ្ណានិយាយតាមជារអរុនម៉ោង9នាទីព្រឹកដល់ម៉ោង5នាទីល្ងាចការចាប់ផ្ដើមការតាំងពិព័រណ៍អរុននៅថ្ងៃបន្ទាប់ថ្ងៃទី7ខែកក្កដាឆ្នាំ2015ម៉ោង7ព្រឹកដល់ម៉ោង1នាទីព្រឹកការតាំងពិព័រណ៍អរុនម៉ោង1នាទីព្រឹកដល់ម៉ោង4 30នាទីល្ងាចការសម្ដែងសិល្បៈសូមគោរពនិស្សិតម៉ោង1:30នាទីល្ងាចរបាយការណ៍ដោយស្រុកលើកទីលើ Zoom លើម៉ោង1:30នាទីល្ងាចបង្រាក់ប្រាប់ហើយដល់ផ្នែកទីខាងនេះគឺជាកូនរង្វាន់ទីល្ងាចរបស់គេ Zoom លើជាទូទៅតាមវិធីនេះសមាគមគរុបញ្ជូនអាយដាមនេះដែលជាអ្នកជំនាញរបស់ខ្ញុំថាតាមក្របខ័ណ្ឌនៃរបៀបនេះជាស្រី